បាទអញ្ចឹងអានេះខ្ញុំប្រហូរទឹកណាប៉ុន្តែឯនៅពេលដែលយើងប្រហូរនេះយើងឃើញមាននេះមួយឧបសគ្គមួយទៀតហើយអញ្ចឹងដល់ពេលយើងប្រហូរអញ្ចឹងទៅនៅពេលដែលទឹកនោះវាធ្លាក់មកខ្ញុំវាអត់មានចូលខ្យល់ទេខ្ញុំឡើងមើលអស់ហើយខ្ញុំបិទខ្យល់ចិត្តឈឹងអស់ហើយអាកន្លែងឆ្លាប់លិចអីនោះខ្ញុំមូលបិទសាថ្មីចិត្តអស់ហើយតែវាទៅជានៅពេលដែលយើងទម្លាក់ទឹកមកយើងវាអស់ដែលរបៀបថាវាអស់វាបើកទេវាអស់ខ្យល់នៅក្នុងនឹងទៅវាហូរទឹកមកវាអស់ខ្យល់អស់វាបើកខ្យល់ចូលតាមអតយោនេះវិញចូលពីអតយោចេញទូចនោះមកវិញអញ្ចឹងចូលទៅទឹកចូលតាមក្នុងនឹងឡើងទៅលើវិញមិនសុខគុកដល់ពេលវាអស់ទៅវាធ្លាក់ទឹកមកធម្មតាអញ្ចឹងឥឡូវយើងជួបឧបសគ្គនឹងមួយទៀតហើយដល់អញ្ចឹងឥឡូវខ្ញុំបងថាខ្ញុំនឹងយកធុងសាំងនេះអាធុងសាំងនេះយើងផ្សារបានចិត្តល្អយើងយកទៅធ្វើហើយនៅមុខនឹងសម្រាប់ជួយរុញទឹកយើងយកវាទៅតអាតយោនេះដាក់កែងជាមួយនឹងអាតយោនេះនៅចិត្តអាតយោចេញណាចិត្តអាកន្លែងតយោចេញនោះយើងកាត់វាដាក់កែងទេមករួចហើយយើងភ្ជាប់ជាមួយនឹងធុងសាំងនេះដើម្បីឲ្យពេលដែលយើងបើកទៅទឹកវាចូលក្នុងនឹងដើម្បីឲ្យមានខ្យល់នៅក្នុងនឹងដើម្បីជួយរុញទឹកចេញតែកុំឲ្យវាបើកទៅវិញហើយមួយទៀតបើសិនជាវានៅនេះទៀតខ្ញុំនឹងតអំពងចេញតាមអំពងទូចនោះវិញតាមប្រហោងទូចនេះយើងតអានេះចូលតយោធំមករួចហើយយើងឲ្យវាចេញតាមនេះវិញចាំមើលតើវាមិនទៀតអញ្ចឹងអាហ្នឹងយើងនឹងព្យាយាមធ្វើអញ្ចឹងយើងឃើញថាយើងបិទលើកនេះស្អាតចិត្តល្អអត់មានចូលខ្យល់អីទៀតទេអត់មានជ្រាបខ្យល់ទេស្ដាប់ទៅស្ងាត់ឈឹងហ្មងប៉ុន្តែអារឿងទឹកបើកឡើងដូចអត់ទាន់ឃើញបើកហើយខ្ញុំតបបានឡើងទៅដល់លើទេតែស្ទាបតយោនៅក្រំតិចជាក់ល្អអញ្ចឹងថាយើងបើកបានខ្លះប៉ុន្តែវាអត់ទាន់បានទៅដល់លើទេអញ្ចឹងឥឡូវហ្នឹងជំរើយើងនឹងនេះវាយើងនឹងសាកឡើងទៅស្ដាប់មើលម្នាក់ឯងថតផងឡើងផងអញ្ចឹងលើកនេះខ្ញុំបិទបានចិត្តល្អយើងអត់ឃើញមានខ្យល់ចូលទៀតទេនៃក្មួយវាធ្វើឥតទៅដល់ពេលបើកទៅវាសលេងជូនអានេះដល់ពេលដាក់ទឹកពេញឡើងមករៀងកើអត់ទឹកវាអត់មានឡើងមកផងបើលើកមុនយើងដាក់ទៅវារៀងឡើងទឹកមកមិនសុខគ្រប់ក្នុងនេះតាប់អត់លើសូសលេងអញ្ចឹងជាមើលយើងតអាតយោនឹងដូចខ្ញុំថាមិនមកសាទៀតបន្ថែមពីលើទៀតបាទអញ្ចឹងហ្នឹងហើយមានប៉ុណ្ណឹងឯងអរគុណច្រើនជម្រាបលាជាមើលភ្ជាប់តយោទៀតសិនអរគុណ